អញ្ញាសូមគោរពជម្រាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាប្រិយមិត្តលោកយាយលោកតាព្រះថេរានុថេរភពព្រះអង្គនិងប្រជាជនកម្ពុជាទូទាំងព្រះមហានគរនៃព្រះចៅក្រុងកម្ពុជាពីខ្ញុំបាទពុំមនីរយដាសាវទីអធិស្ឋានផ្សិលមិញដោយសារតែខ្ញុំត្រូវថតកម្មវិធីអ្នកទាំងអស់គ្នាដំបូងខ្ញុំថាខ្ញុំថតចាប់ខ្ទង់ម៉ោង9អីទេថាប្រហែលជាខ្ទង់តែម៉ោង9អីយើងមកផ្ទះទៅយើងបាន live ហើយតែ live តែថតថតដល់ម៉ោង7:10ហើយតម្លៃខ្ញុំធ្វើឡើងមកដល់ផ្ទះទៀតគឺលេតម៉ោងមកអញ្ចឹងណាអធិស្ឋានទាំងអស់គ្នាបើសិនជាបើសិនមិនបាត់វត្តមានខ្ញុំអធិស្ឋានទាំងអស់គ្នាណាអធិស្ឋានមែនទែនធំធំណានេះOK អញ្ចឹងថ្ងៃនេះខ្ញុំសូមឲ្យគ្រប់គ្នាជួយ like ជួយ share ម្នាក់មួយឲ្យច្រើនខ្ញុំចង់បងប្អូនទាំងអស់គ្នាជួយ like ជួយ share ម្នាក់មួយឲ្យបានច្រើនតែបងប្អូនទៅតឹងរងចាំរឿងហ៊ានប៉ុនត្រូវឯងបងប្អូនចង់ស្ដាប់រឿងរបស់ទាហានប៉ុនចឹងអ្នកទាំងអស់គ្នាហើយស្ដាប់រឿងរបស់ទាហានប៉ុនបានអ្នកទាំងអស់គ្នាម៉ែមុខរលោងម៉ែនេះធ្វើផលិតផលអញលើមានទុកឲ្យមុខខ្មោចដូចកាលមុនទេធ្វើកាយស្អាតដែរអញធ្វើការញញញាក់ដែរកូនឥឡូវម៉ែលើបានទេកូនលេងខ្លួនតិចហើយស្អាតតិចឥឡូវសិនចៃប្រាច់អធិស្ឋានបើសិនសលេងម៉ែរៀងស្អកកូនថាម៉ែប្រាសាយម៉ែប្រាសាយហើយសុខភាពផងបងប្អូនទាំងអស់គ្នាណាគេមកហើយមកហើយទាំងអស់គ្នាមកហើយតើឥឡូវឥឡូវ like share ម្នាក់មួយសិនណាកូន like share ម្នាក់មួយសិនស្មានត like ឬម្សិលមិញរវល់មែនបងបាន like បានអូនម៉ែមើលយូរយូរទៅស្អាតទៅស្អាតទៅ37ណាខំចាំឡើងផ្សារភ្នែកបានណាអត់ឧបត្ថម្ភអីបងទៀតទេហ៎អត់បានស្ដាប់ទេ share ទុកស្ដាប់ពេលទំនេរ OK អញ្ចឹងក៏បានដែរតែបាន share អញ្ចឹងសោះខ្មាចាំដល់ម៉ោង7:11កណានេះកូនសួស្តីបងស្អាតសួស្តីកូនសួស្តីបងថ្ងៃហ្នឹងយូរម្ល៉េះបងបងរវល់បើបងរវល់បងមានការងារបងត្រូវធ្វើច្រើនហ្នឹងហើយសុំតតែមកយើងចាស់ភ្លៀងឡើយហើយ OK តោះកូនកុំឲ្យខាតពេលវេលា3នាទីដល់នេះកុំឲ្យបងប្អូនទាំងអស់គ្នាទន្ទឹងរង់ចាំយូរពេកយើងឡើងជួបជាមួយនឹងតាហ៊ានពុនទាំងអស់គ្នាណារឿងតាហ៊ានពុនខ្ញុំសុខចិត្តធ្វើលំហានមកស្ដាប់ខាងម៉ែOK តើកូនឥឡូវយើងស្ដាប់ដល់យើងស្ដាប់ទាំងអស់គ្នាអត់ចេះកុំឲ្យខាតពេលយើងចាប់ផ្ដើមចូលសាច់រឿងរបស់យើងរឿងរបស់យើងនៅក្នុងយប់នេះគឺជារឿងរបស់តាហ៊ានពុនតាហ៊ានពុនអ្នកទាំងអស់គ្នាមិនបាច់ខ្ញុំរៀបរាប់ច្រើនអូយកូនមែវអានេះស្អាតអត់ស្អាតហើយកូនសួស្ដីគេមួយមើលណាគេបាច់អស់ឲ្យវាហ៎ឡើងក៏អូឡើងក៏អូកូនបងដាក់គ្រីមឲ្យមួយដាក់គ្រីមឲ្យញ៉ាំតិចណាទៅណាមួយទៀត OK តោះបងប្អូនរឿងទាហានប៉ុនប៉ះបំបាក់គ្រូស្មិលរឿងនេះខ្ញុំអត់បញ្ជាក់ទីតាំងទេណាអ្នកនរគ្នាអត់បញ្ជាក់ទីតាំងទេដោយសារតែខ្ញុំបញ្ជាក់ទីតាំងខ្ញុំអាចត្រឹមប្រាប់បានថារឿងហ្នឹងកើតឡើងនៅក្នុងខេត្តបន្ទាយមានជ័យតែខ្ញុំសូមអត់បញ្ចេញទីតាំងទេដោយសារតែគ្រូស្មិលម្នាក់ហ្នឹងណាគេ គេមានបងប្អូនគេនឹងជាគ្រូដែរនៅក្នុងតកូលគ្រូសាគ្រូគេហ្នឹងតែខ្ញុំអាចប្រាប់ឈ្មោះគ្រូនឹងបានគ្រូឈ្មោះគ្រូកុសលគ្រូហ្នឹងណាមានបងប្អូនគេហ្នឹងគេមានបងប្អូន8នាក់ក្នុងតកូលគ្រូសាគេហ្នឹងមានគ្រូរហូតដល់5នាក់ពូជគេហ្នឹងណាពូជគ្រូគ្រូកុសលហ្នឹងណា5នាក់អស់គ្រូហ៎មានទាំងប្រុសមានទាំងស្រីយល់ទេកូនអញ្ចឹងយើងបាច់និយាយលើកឈ្មោះទីតាំងចំកន្លែងរបស់គេណាតោះនេះដោយសារតែខ្ញុំអឺគេលោថាបងប្អូនគិតថាខ្ញុំអត់បញ្ចេញទីតាំងគិតថារឿងនេះវាបោកប្រាស់ក៏តាមចិត្តអ្នកនរនេះទៅតែខ្ញុំនិយាយឲ្យគ្រប់គ្នាស្ដាប់ណាអញ្ចឹងរឿងហ្នឹងផ្ដើមចេញពីរឿងខ្លែងឯកខ្លែងឯកណាផ្ដើមពីដំបូងចែកអ្នកនរគ្នាតែហ៊ានពុនណាតែហ៊ានពុនលោកខ្ញុំសុំហៅថាលោកឪចុះខ្ញុំហៅលោកឪពុនចុះលោកឪពុនលោកលោកតាហ៊ានលោកតាហ៊ានណាហើយលោកតាហ៊ានពិតមែនតែលោកមិនមែនលោកលោកងងទេណាតាហ៊ានខ្មែរយើងពីដើមណាកូនគឺសុទ្ធតែមានអាគមសុទ្ធតែមានគេថាអាគមសមយោគឺសុទ្ធតែមានអាគមនៅក្នុងខ្លួននីមួយនីមួយអញ្ចឹងណាមានអាគមនីមួយនីមួយនៅក្នុងខ្លួនមិនមែនអត់ទេអញ្ចឹងតាហ៊ានប៉ុនហ្នឹងលោកឪគាត់ក៏ចេះមុនគាវិជាគាថាពិជ័យសង្គ្រាមអីលោកចេះដែរលោកចេះមិនមែនលោកចេះដែរលោកចេះដល់ពេលអញ្ចឹងអ្នកនរគ្នារឿងនោះវាពាក់ព័ន្ធជាមួយខ្លែងឯងខ្ញុំនិយាយរឿងប្រវត្តិខ្លែងឯងបន្តិចណានេះប្រវត្តិខ្លែងឯងហ្នឹងបន្តិចបងប្អូនដូចជាធ្លាប់ស្ដាប់ធ្លាប់ដឹងរួចហើយថាខ្លែងឯងខ្មែរយើងមិនណយទេខ្លែងឯងខ្មែរយើងពីដើមមានសុទ្ធតែឆ្អឹងព្រាយឆ្អឹងអីដែលគេធ្វើដាក់នៅលើខ្លែងឯងក៏មានដែររហូតដល់ថ្នាក់ខ្លែងឯងខ្លះណាបញ្ចុះសិទ្ធិគាថាមន្តអាគមយល់ទេបងប្អូនបញ្ចុះគាថាមន្តអាគមអញ្ចឹងរឿងហ្នឹងវាចែកខ្លែងហ្នឹងគឺជាខ្លែងរបស់គ្រូស្មិលឈ្មោះកុសលហ្នឹងគ្រូហ្នឹងគ្រូស្មិលណាគ្រូហ្នឹងអត់មានអាសនៈអីណាគ្រូហ្នឹងណាគ្រូហ្នឹងមានតែថង់យាមមួយមានតែឈើច្រត់មួយទេគ្រូហ្នឹងហ៎តែគ្រូហ្នឹងគេតែងតែនិយាយថាគ្រូហ្នឹងណាគឺគ្រូឱសថបុរាណដែលគាត់ព្យាបាលជំងឺព្យាបាលអីចឹងអរគុណគាត់ដាក់នេះនៅគាត់ព្យាបាលជំងឺព្យាបាលអីចឹងណាផ្សំថ្នាំបុរាណយើងអ្នកនេះអាថ្នាំឬឈើឬអីហ្នឹងណាតែអ្នកដឹងបានដឹងថាតាហ្នឹងគាត់គ្រូស្មិលគ្រូហ្នឹងអាសាចូលទៅក្នុងព្រៃដើម្បីទៅរកថ្នាំអញ្ចឹងគ្រូដែលចូលទៅក្នុងព្រៃចេះរបៀនអញ្ចឹងរឿងអីមិនចេះរបៀនអាគមព្រោះអាចចងព្រៃចងអីបានឬក៏ឋានត្រូវគ្រូកុសលហ្នឹងអាចអាចចេះអាគមគាថាចាប់ខ្លាចាប់អីបានទៀតមិនដឹងយល់ទេកូនដល់ពេលអញ្ចឹងទៅអត់មានពីណាគេដឹងទេថាគ្រូកុសលហ្នឹងណាចេះអាគមទេស្រាប់តែថ្ងៃមួយអ្នកនរគ្នាថ្ងៃមួយណាគ្រូកុសលហ្នឹងខែខែយើងខែកដឹកហ្នឹងណាគ្រូហ្នឹងគាត់បង្ហោះខ្លែងឯងគាត់បង្ហោះខ្លែងឯងណាកូនគាត់បង្ហោះខ្លែងឯងនោះគាត់បង្ហោះនៅក្រោយផ្ទះគាត់ទេបើយើងនិយាយឲ្យតាមត្រូវទៅគាត់ក៏អត់មានចេតនាដែរយល់អត់កូនអានេះយើងនិយាយស្មោះត្រង់ថាគាត់ក៏អត់មែនថាគាត់មានចេតនាអីទេគាត់បង្ហោះខ្លែងឯងនឹងនៅក្រោយផ្ទះគាត់ទេស្រាប់តែវាដាច់ខ្លែងវាដាច់ណាវាដាច់ខ្សែខ្លែងហ្នឹងអាខ្លែងហ្នឹងវាទើលើដំបូងផ្ទះគេហើយជំនឿដូនតាខ្មែរយើងថាបើមានខ្លែងឯងទើលើដំបូងផ្ទះគេគឺចង្រៃឧបទ្រពអញ្ចឹងគេតម្រូវឲ្យម្ចាស់ខ្លែងហ្នឹងធ្វើកម្មវិធីសូត្រមន្តរំដោះគ្រោះព្រោះគេមានជំនឿជឿទៅលើរឿងហ្នឹងយល់ទេគេមានជំនឿជឿទៅលើរឿងខ្លែងឯងហ្នឹងដល់ពេលហ្នឹង ដល់ពេលហ្នឹងណាអ្នកទាំងអស់គ្នាអធិស្ឋានខ្ញុំខ្ញុំយកស្បោអធិស្ឋានអធិស្ឋានគាត់ណាដល់ពេលអញ្ចឹងអ្នកទាំងអស់គ្នាខ្លែងរបស់គ្រូកុសលហ្នឹងកុសលហ្នឹងណាវាដាច់ទៅលើដំបូងផ្ទះរបស់គេគេហ្នឹងក៏មកប្រាប់ថាលោកគ្រូវ៉ាគេដឹងតែគាត់គ្រូលោកគ្រូវ៉ាលោកគ្រូខ្លែងដែលលោកគ្រូបង្ហោះពីថ្ងៃណាឥឡូវហ្នឹងវាវាដាច់ខ្សែហ្នឹងទៅលើដំបូងផ្ទះរបស់ខ្ញុំតើលោកគ្រូហ្នឹងគិតម៉េចលោកគ្រូហ្នឹងក៏គាត់និយាយថាចាំគាត់ហ្នឹងទៅយកខ្លែងហ្នឹងមកវិញអញ្ចឹងណាតែម្ចាស់ផ្ទះហ្នឹងគេអត់ព្រម គេថាលោកគ្រូខ្លែងនេះមិនមែនខ្លែងថង់មិនមែនខ្លែងกระดาษទេណាលោកគ្រូខ្លែងនេះគឺខ្លែងឯកអញ្ចឹងខ្ញុំអត់ដឹងថាខ្លែងនឹងជាខ្លែងរបស់លោកគ្រូឯងហ្នឹងបញ្ចុះគាថាអីខ្លះខ្ញុំអត់ដឹងទេតែខ្ញុំចង់ឲ្យលោកគ្រូជួយធ្វើកម្មវិធីរំដោះគ្រោះផ្ទះខ្ញុំណាមួយផ្ទះរបស់ខ្ញុំហ្នឹងគឺមានកូនក្មេងមានអីច្រើនអញ្ចឹងណាស្រាប់តែគ្រូកសលហ្នឹងណាគ្រូសលហ្នឹងក៏គាត់ហ្នឹងរៀងច្រឡោតក៏របៀបដូចថាវាមិនអីទេគាត់តែប៉ុណ្្នឹងសោះវាមិនដល់ថ្នាក់ចង្រៃតតែមានគេងាប់ទេគាត់ក៏របៀបដូចច្រឡោតពាក្យសម្ដីជាមួយគេអញ្ចឹងក៏វាកើតអាកំដោះពាក្យសម្ដីហ្នឹងទៅវិញទៅមករបៀបដូចថាគ្រូឯងអត់ទំនួលខុសត្រូវខ្លែងលោកគ្រូឯងទៅលើដំបងផ្ទះខ្ញុំហើយលោកគ្រូឯងមកនិយាយភាសាអញ្ចឹងអូនិយាយពីបកកាយគ្នាបែកអូហូស្ទឹងស្រាប់តែបងប្អូនអីគ្រូគេហ្នឹងណាបងប្អូនគ្រូកសលហ្នឹងគេមានបងប្អូនគេធ្វើគ្រូដែរកូនណាយបើយើងនិយាយបាទថាពូជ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 អាគីណេពូជភ្លើងពូជភ្នែកភ្លើងណាកូនស្រាប់តែគេលើកទាំងអស់គ្នាហ្នឹងមកស្ដីប្រជេរបចោឲ្យម្នាក់ដែលផ្ទះគាត់ត្រូវបានខ្លែងហ្នឹងធ្លាក់ពីលើហ្នឹងក៏កើតចំនួនឆ្លោះទាស់ទែងគ្នាក៏ម្នាក់ដែលជាម្ចាស់ផ្ទះដែលគាត់ទទួលបានភាពអយុត្តិធម៌សម្រាប់គាត់ហ្នឹងណាគាត់ក៏ដឹងថាគ្រូសល់ហ្នឹងបងប្អូនគេហ្នឹងគ្រូអូមអានអញ្ចឹងគ្នាទាំងគេទាំងយើងខ្លាចណាខ្លាចថាអូអញឆ្លោះគ្នាជាមួយគ្រូតិចគ្រូនឹងធ្វើអំពើអញតិចគ្រូនឹងធ្វើអីដាក់ផ្ទះអញក៏ទៅរកគ្រូនឹងឲ្យជួយទេទៅរកគ្រូនឹងឲ្យជួយ ស្រាប់តែទៅរកគ្រូហ្នឹងទៅរកគ្រូមួយទៀតហ្នឹងឲ្យជួយគ្រូហ្នឹងក៏គេនិយាយថាប្រយ័ត្នគេគ្រូដែរចឹងប្រយ័ត្នតែគ្រូហ្នឹងគេអត់ហ៊ានជួយទេគេអត់ហ៊ានជួយអស់ពេកទេរបៀបដូចថាអូគ្រូហ្នឹងក៏គ្រូគេក៏គ្រូគេខ្លាចគ្រូប៉ះគ្រូទៅវាងាប់ចឹងណាគេក៏និយាយថាគេមិនហ៊ានជួយអីតែគេអាចធ្វើមកជួយទប់ទប់ទប់អីចឹងទៅដើម្បីកុំឲ្យគេនឹងធ្វើមកចូលដល់ថ្នាក់ងាប់អីចឹងណាក៏គ្រូហ្នឹងគេជួយស្រាប់តែគ្រូហ្នឹងគេជួយ ជួយបានប្រហែល3 4ថ្ងៃផ្ទះអ្នកដែលបានត្រូវខ្លែងឯកធ្លាក់ពីលើហ្នឹងផ្ទះហ្នឹងគាត់ហ្នឹងក៏ចាប់ផ្ដើមមានអភូតហេតុដែលកើតឡើងទៅលើផ្ទះតតែវារឿងហ្នឹងវាមិនមែនជាចៃដន្យឬក៏វាចៃដន្យខ្ញុំអត់ដឹងទេតែក្រោយពេលដែលធ្លាក់ខ្លែងឯកហ្នឹងទៅលើដំបងផ្ទះគេហើយហ្នឹងផ្ទះហ្នឹងក៏វាចាប់ផ្ដើមលាក់ឆុងមែនវាចាប់ផ្ដើមលាក់ឆុងណាកូនកូនគេហ្នឹងចាប់ផ្ដើមធ្លាក់ខ្លួនឈឺកូនកូនគេទូចទូចអីហ្នឹងគេធ្លាក់ខ្លួនឈឺអញ្ចឹងណាគេនោះក៏វាកើតអាគំនុំនៅថាឥឡូវឃើញទេកូនគេឈឺអញ្ចឹងគេកើតជាគំនុំណាកូនគេកើតជាគំនុំអាប្រុសប្រុសដែលដែលនៅក្នុងផ្ទះហ្នឹងវាខឹងខឹងគ្រូកសលហ្នឹងណាវាក៏ទាញបកៈហ្នឹងទៅកាប់ចរាផ្ទះគ្រូគ្រូកសលហ្នឹងទៅកាប់នោះទៅហាវអញ្ចឹងទៅហៅថាមកហែងចុះមកហែងកាប់ហែងអាងហែងគ្រូហ៎មកហែងកាប់មួយដូចជាមួយអញមកហែងចុះមកកាប់គ្នាហ្មងមកអាហ្នឹងវាកើតជាជាកំហឹងវាកើតទៅជារឿងហិង្សាដល់តែពេលអញ្ចឹងគាត់ឯងយល់ថាគ្រូកសលហ្នឹងគាត់អត់ចុះទៅលើផ្ទះហើយរបៀបថាដំបងអើគាត់រៀងខន្តីដែរអញ្ចឹងណាដល់ពេលដល់ថ្នាក់ជេរម្រាយជេរអីគ្នាទៅគាត់ក៏ទ្រាំលេងបានគាត់ក៏និយាយថាមកហែងកាប់មួយអញអញកាប់ជាមួយហែងបានហែងបកៈអញកបិតអញ្ចឹងណាក៏ពេលហ្នឹងគ្រូគ្រូសលហ្នឹងក៏គាត់ប្រមូលកាប់មែនយល់ទេតែវាបានដឹងថាយើងខកចុះឡើងអញ្ចឹងណាក៏សម្រួលគ្នាចាប់ទៅដល់ពេលអញ្ចឹងគ្រូសលហ្នឹងគាត់គុំគ្រូសលហ្នឹងណាគាត់គុំដល់ពេលគាត់គុំគ្រូនៅស្មិលផងកូនរឿងនេះវាតាក់ទងជាមួយខ្លាគ្រូស្មិលរឿងអីអត់ចិញ្ចឹមខ្លាកូនឲ្យតែស្មិលចិញ្ចឹមខ្លាឯងកូនតែគាត់តែវាមិនមែនព្រាយខ្លាណាវាខ្លាដែលគេចិញ្ចឹមគ្រូស្មិលហ្នឹងក៏ចាប់ផ្ដើមក្តៅចិត្តរបៀបថាគុំណាគុំថ្ងៃមួយហ្នឹងគ្រូស្មិលហ្នឹងមិនដឹងថាតាមដានម្ចាស់ផ្ទះហ្នឹងតាំងពីពេលណាមកទេដូចថាចាំដាននៅកពតព្រៃអីចឹងណាមិនដឹងថាតាមដានតាំងពីពេលណាទេស្រាប់តែថ្ងៃមួយហ្នឹងម្នាក់ដែលជាម្ចាស់ផ្ទះត្រូវឪពុកហ្នឹងជួបជាមួយគ្រូស្មិលហ្នឹងអាគ្រូសល់ហ្នឹងជួបហ្នឹងជួបនៅនៅដូចថាវាលស្រែវាលអីទេជួបហ្នឹងណាស្រាប់តែជួបទៅគ្រូស្មិលគាត់នឹងអត់មាននិយាយអីរបៀបដូចថាជេរបចោឬក៏ដៀលដេមដាមអីអត់ទេគាត់តែគាត់និយាយថាចេះហែងខ្លាំងណាស់ហែងខ្លាំងណាស់ហែងឲ្យកូនហែងមកកាប់អញដល់ចរាផ្ទះអត់អីទេហែងអត់អីទេគាត់និយាយអញ្ចឹងណាដល់ពេលអញ្ចឹងម្នាក់ដែលគាត់ជាម្ចាស់ផ្ទះហ្នឹងគាត់ប្រុសដូចគ្នាគាត់ក៏តថាមកពីហែងនិយាយថាមកពីហែងទៅតែមួយម៉ាត់ពីរម៉ាត់ហ្នឹងទេគាត់ស្ងាត់ទៅដើរទៅរឿងខ្លួនស្រាប់តែគ្រូស្មិលហ្នឹងណាកូនគ្រូស្មិលហ្នឹងគប់លុះថ្មគាត់ហ្នឹងពីក្រោយ គប់ណាគប់ហ្នឹងមិនមិនជាធំអីទេគប់ហ្នឹងទូចទេគប់មកហ្នឹងណាដល់ថាគប់មកទៅវាត្រូវជើងត្រូវអីចឹងទៅកូនណាត្រូវជើងត្រូវអីក៏ស្រាប់តែទៅដល់ផ្ទះស្រាប់តែអីម្នាក់ហ្នឹងហ្នឹងគាត់ដើរអត់រួចគាត់ដើរអត់រួចណាកូនដល់តែពេលដើរអត់រួចដើរអត់រួចទេអ្នកផ្ទះហ្នឹងគាត់ដឹងថាតាស្មិលហ្នឹងគឺធ្វើអំពើផ្ទះហ្នឹងហើយអ្នកណាក៏គេមើលមកដឹងដែរថាអូតាស្មិលហ្នឹងធ្វើអំពើផ្ទះហ្នឹងហើយមានគេទៅលួចប្រាប់អ្នកផ្ទះហ្នឹងថាអូយបងហ่าទៅឆ្លោះគ្នាអីជាមួយផ្ទះគេហ្នឹងទៅឆ្លោះអីជាមួយគ្រូហ្នឹងគេគ្រូណាប្រយ័ត្នប្រយ័ត្នទៅមានអ្នកចិត្តខាងគេលួចមកខ្សឹបទៀតក៏ស្រាប់តែរំលងបានតែ3ថ្ងៃរំលងបាន3ថ្ងៃណាអ្នកផ្ទះហ្នឹងចាប់ផ្ដើមមានរឿងកើតឡើងអ្នកផ្ទះហ្នឹងណាអូនចាប់ផ្ដើមមានរឿងកើតឡើងអ្នកផ្ទះហ្នឹងក៏របៀបដូចថាអើបងប្អូនកូនចៅគេនៅក្នុងផ្ទះទាំងអាតូចទាំងអាធំអាព្រៃកន្លងទូចទូចនេះមិនទៅផ្ទះជុំគ្នាអញ្ចឹងណាកូននៅផ្ទះជុំគ្នាស្រាប់តែកំពុងតែអង្គុយលេងទៅដូចថាយើងនិយាយថាលបាក់ខ្ទង់ម៉ោង6ម៉ោង7យប់ទៅចោះកូនណាថាលបាក់ថាម៉ោងគេកំពុងអង្គុយលេងទៅចោះស្មានហ្នឹងគេហូបបាយអីគេប្រងប្រាជ្ញបងប្អូនគេណាស្រាប់តែបងប្អូនគេកំពុងតែអង្គុយលេងណាកូនអង្គុយលេងស្រាប់តែសត្វក្អែកក្អែកណាក្អែកក្អែកខ្មៅយើងហ្នឹងណាធ្លាក់នៅលើដំបូលផ្ទះធ្លាក់លើសូប៉ោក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 ណាឡើង5 6ធ្លាក់ណាឡើង5 6ប៉ោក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 នៅលើដំបូលផ្ទះហឹមដល់ពេលអញ្ចឹងគាត់ឯងយល់ថាគាត់ហ្នឹងក៏លឺស្អីគេធ្លាក់លើដំបូលផ្ទះហ្នឹងក៏ដេញកូនហ្នឹងឲ្យឡើងទៅមើលថាស្អីគេធ្លាក់ទៀតចាត់ខ្លែងឯងទៀតណាតិចប្រយ័ត្នគ្រូហ្នឹងវាតម្លាក់ខ្លែងមកទៀតណាហើយឡើងទៅមើលមើលស្រាប់តែឡើងទៅក៏កូនហ្នឹងស្រែកមកថាឪអើយអឺក្អែកខ្មៅឪអើយក្អែកខ្មៅ5 6ក្បាលស្រាប់តែមកហើយតម្លាក់ចុះមកស្រាប់តែតម្លាក់របស់នឹងចុះមកអាអាក្អែកនឹងចុះមកឃើញក្អែកហ្នឹងណាកូនដូចថាក្អែកហ្នឹងវាងាប់បាត់ហើយវាងាប់បាត់ហើយវាបាក់កងាប់ហើយក៏មិនដឹងណាយកមកដល់ភ្លាមគាត់ក៏យកអាបកីជោគដីហ្នឹងណាដាក់អាដាក់អាសត្វហ្នឹងដាក់អាសត្វស្លាបហ្នឹងណាកូនដាក់ទៅលើបកីដាក់ទៅលើបកីគាត់ចេះតែដឹកក្នុងចាស់ហើយគាត់និយាយជាមួយកូនចៅគាត់ទេគាត់និយាយថារបស់នេះប្រហែលជារបស់អាស្មិលហ្នឹងវាផ្ញើមកប្រហែលជាវាស្មើមកគាត់ចង់យករបស់ហ្នឹងណាកូនយកទៅឲ្យគ្រូមួយដែលគាត់ពឹងឲ្យជួយហ្នឹងតែប្រាប់គ្រូហ្នឹងថាតើអាអាក្អែកខ្មៅហ្នឹងវាអាចនាំរឿងអីមកកាន់ផ្ទះគាត់បានអត់អញ្ចឹងណាវាអាចមានរឿងអីដែលនាំឲ្យប៉ះពាល់ដល់ផ្ទះគាត់អត់គាត់បំរុងអញ្ចឹងគាត់ក៏ឡើងទៅស្លៀកខោស្លៀកអីពាក់ខោអាវពាក់អីអញ្ចឹងទៅដើម្បីមកយកអាសត្វហ្នឹងយកទៅឲ្យគ្រូហ្នឹងគេមើលយល់ទេគាត់ក៏ឡើងទៅពាក់ខោអាវពាក់អីអញ្ចឹងទៅដល់ពេលពាក់ខោអាវពាក់អីបញ្ជាក់បន្តិចពេលហ្នឹងពូហ្នឹងគាត់ជាជើងវិញណាតែគាត់ថាគាត់ដើរអត់តន់ស្មើរបៀបថាដូចថាយើងបាក់ជើងអញ្ចឹងតែយើងអាចដើរបានវិញតែគាត់នៅប៉ាំងប៉ៅប៉ាំងប៉ៅអញ្ចឹងណាកូនគាត់ក៏ញីញញញឹងអាអាអាបកៈអាបគីហ្នឹងណាដើរសម្ដៅទៅផ្ទះគ្រូហ្នឹងស្រាប់តែគាត់ដើរសម្ដៅកូនអត់មានឲ្យដល់ផ្ទះគ្រូតាន់ទេកូនអត់តន់ឲ្យដល់ផ្ទះគេថាស្មិលខ្លាំងមែនកូនខ្លាំងមែនស្មិលគ្រូអពូហ្នឹងណាគាត់កាន់របស់នឹងយកទៅផ្ទះគ្រូមួយទៀតឲ្យមើលតែដើរអត់តន់ដល់ផ្ទះគ្រូវិញកូនដើរអត់តន់ដល់ផ្ទះគ្រូវិញណាស្រាប់តែគាត់ដើរដើរទៅហ្នឹងកូនគាត់ប្រកាច់បែកពពុះមាត់គាត់ប្រកាច់ណាប្រកាច់បែកពពុះមាត់ដល់ពេលបែកពពុះមាត់ទៅឡើងចិត្ត2ម៉ោងអត់ឃើញឪត្រឡប់មកវិញកូនហ្នឹងក៏ទៅតាមទៅអាផ្លូវដែលឪដើរទៅហ្នឹងណាគាត់ទៅតាមដល់ពេលទៅតាមមានឃើញឪទៅដល់ផ្ទះគ្រូឯណាឃើញឪដេកប្រកាច់នៅតាមផ្លូវណាឃើញឪដេកប្រកាច់ត្រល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 ់នៅហ្នឹងណាកូនស្រាប់តែឃើញឪអញ្ចឹងស្ទុះទៅទៅក្រៀកឪលើកណាទៅក្រៀកឪលើកឪហ្នឹងក៏និយាយថាកូននាំអញទៅផ្ទះគ្រូកូនកុំយកអញទៅណាហែងយកអញទៅផ្ទះគ្រូអញត្រូវពើគេហើយអញត្រូវពើគេហើយយកអញទៅផ្ទះគ្រូអញ្ចឹងណាកូនឯងស្ដាប់ភាសាទៅណាកូនស្រាប់តែទៅដល់ផ្ទះគ្រូកូនទៅដល់ផ្ទះគ្រូទៅដល់ភ្លាមគ្រូអើយជួយឪខ្ញុំផងគ្រូជួយឪខ្ញុំផងគ្រូនោះក៏លើកដាក់មកលើក្រែចុះសួរតកើតអីចឹងថាអត់ដឹងមិនទេបើឪខ្ញុំថាគាត់ត្រូវពើអញ្ចឹងណាស្រាប់តែឪគាត់ហ្នឹងក៏និយាយថាគ្រូជួយខ្ញុំផងខ្ញុំចិត្តស្លាប់ហើយខ្ញុំចិត្តស្លាប់ហើយអញ្ចឹងណាគ្រូនេះគេឃើញស្ថានភាពអញ្ចឹងណាគេក៏យកទឹកមុនគេយកទឹកមុនណាគេដាក់ទឹកផ្តិលមុនមកហ្នឹងគេមានទឹកដងប្រោះដងអីចឹងគេសូត្រមុនប្រោះប្រោះធូបមកធូបមកបាច់ទឹកទៅគេសូត្រប្រោះសូត្រប្រោះណាកូនកូនដូចដូចដូចក្នុងរឿងចឹងកូនប្រោះប្រោះណាប្រោះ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 កូនឯងដឹងបើចុះធ្លាយពោះចេញមកខាងនេះធ្លាយពោះអាចឆ្អឹងជំនីខាងនេះធ្លាយឆ្អឹងណាកូនធ្លាយឆ្អឹងជំនី មិនមែនធ្លីអីចេញមកឆ្អឹងជំនីកូនធ្លុះចេញតាមឆ្អឹងជំនីតាមនេះលេងទល់កូនទល់ទល់ចឹងទល់សัตว์យើងរបៀបទល់ចេះកូនទល់សัตว์ឆ្អឹងនោះវាទល់សัตว์ដល់ពេលអញ្ចឹងគ្រូនឹងនិយាយថាគេធ្វើបំបាក់ឆ្អឹងអូគ្រូនឹងបំបាក់ឆ្អឹងណាគ្រូនឹងប្រហែលជាប្រើសัตว์គ្រូនឹងប្រើសัตว์ហ្មងស្រាប់តែពេលដល់និយាយរឿងសัตว์បានពូនឹងនិយាយចាលោកគ្រូមុននឹងមានក្អែកខ្មៅធ្លាក់លើដំបងផ្ទះអញ្ចឹងណាគ្រូនឹងសួរថាក្អែកនឹងនៅណាគ្រូគាត់នឹងក៏និយាយថាអូប្រហែលកន្លែងដែលគាត់ដួលបាញ់កូនគាត់នឹងក៏ស្ទុះទៅយកក្អែកនឹងយកមកឲ្យកូនឯងទៅយកក្អែកបកីដែលដាក់ក្អែកមិញហ្នឹងណាកូនកីដែលបកីដែលដាក់ក្អែកយកមកមិញហ្នឹងណាកូនទៅដល់ភ្លាមណាឃើញតែបកីទេកូនក្អែកបាត់អស់ហើយអត់ដឹងក្អែកនឹងទៅណាទេអត់ដឹងថាវាហោះទៅវិញបាត់ឬក៏មិនទេណាកូនឬក៏ក្អែកនឹងក្អែកអាគមមិនអត់ដឹងទេកូនអត់ដឹងទេយកមកដល់ប្រាប់ថាឪអើយបកីអត់ឃើញក្អែកទេអត់ឃើញសត្វក្អែកទេអញ្ចឹងណាគ្រូនឹងថាអូគេខាបយកទៅវិញគ្រូមួយដែលដោះហ្នឹងគាត់ដឹងគាត់ថាអូរបស់ហ្នឹងគេខាបយកទៅវិញហើយអញ្ចឹងអាចឆ្អឹងជំនីដែលទល់ចេះកូនឆ្អឹងជំនីទល់ហ្នឹងណាគ្រូនឹងក៏និយាយថាចេះគាត់ដឹងបើគេប្រើសត្វហ្នឹងប្រហែលជាវាកាច់ឆ្អឹងបំបាក់វាវាពុះវាពុះក្អែកហ្នឹងណាកូនវាហែកក្អែកហ្នឹងវាហែកទ្រូងណាញាត់កថាញាត់កមួនចូលហើយវាប្រើអារបស់ហ្នឹងមកឲ្យធ្វើអំពើកូនគ្រូហ្នឹងគាត់ដឹងតែគាត់អត់អាចដោះបានគាត់ឯងយល់អត់គាត់អាចដោះបានទេលើកស្រាប់ទល់ឆ្អឹងចឹងចិត្តធ្លុះចិត្តធ្លុះណាកូនចិត្តធ្លុះហ្មងដល់ពេលចិត្តធ្លុះកូនគ្រូនឹងគាត់ព្យាយាមជួយដែរគាត់ព្យាយាមជួយណាគាត់យកកសែងយន់យកអីមកសកត់ពីលើហ្នឹងហើយគាត់សូមច្បូតទៅសូមច្បូតឲ្យវាធ្លាក់ណាឲ្យវាចេញរបស់នោះពីខ្លួនមកវិញណាច្បូតចុះច្បូតឡើងច្បូតចុះច្បូតឡើងមកធ្លុះនឹងកកដែរកូនធ្លុះចេញសัตว์មកមកធ្លុះមកបងកូនធ្លុះឆ្អឹងចេញមកបងអញ្ចឹងឆ្អឹងហ្នឹងទូជាងកូនដែរពាក់កណ្ដាលកូនដៃទូឆ្អឹងហ្នឹងកូនធ្លុះនឹងកកដែរធ្លុះផ្លឹបគ្រូហ្នឹងឯងចូលដៃដកដកឆ្អឹងហ្នឹងចេញពីកកហ្នឹងមកមកគ្រូពីដើមខ្លាំងខ្លាំងណាកូនមិនដូចគ្រូឡក់ឡែមកលើទេណាគ្រូដែលដោះហ្នឹងណាកូនគាត់តែយកឆ្អឹងទៅទាញឆ្អឹងហូតឆ្អឹងគាត់ថាមកហើយចង់មកចង្អាមឆ្អឹងហើយឆ្អឹងហ្នឹងឡើងកោងកូនគ្រូហ្នឹងគាត់អត់ដឹងថាឆ្អឹងហ្នឹងជាឆ្អឹងសត្វអីទេណាដែលគេយកមកធ្វើហ្នឹងណាតែគាត់និយាយថាអើយអត់រស់ទេគ្រូដែលដោះហ្នឹងនិយាយថាពូអើយខ្ញុំសុំទោសពូឯងអត់រស់ទេដឹងតែអត់រស់ហ្មងស្រាប់តែកូនឯងយល់ថាដង្ហើមចរិតណាមនុស្សណាកូនដង្ហើមចរិតណាភ្នែកកន្លងឡងណាម៉ែប្រពន្ធកូនឯយំអស់ហើយប្រពន្ធកូនឯយំអស់ហើយឪដេកទៅទៅចឹងកូនអុយមនុស្សយើងសាហាវកូនមនុស្សយើងសាហាវសាហាវទឹកភ្នែកគាត់ហូរម៉ាត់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 ណាកូនតែក៏អត់តន់ផត់ទេណាកូនអត់តន់ផត់ទេគ្រូនឹងគាត់នៅព្យាយាមដោះហើយដោះទៀតគាត់ព្យាយាមណាគាត់និយាយថាគាត់ចង់ជួយចង់ឃើញគ្នាស្លាប់យើងមិនជួយវាអត់កើតចេះតែព្យាយាមអស់ហើយជួយជួយណាកូនផត់ពីជួយឲ្យដឹងដឹងតាដែលគាត់ត្រូវអំពើនោះគាត់និយាយថាមិនចឹងគ្រូអើយខ្ញុំអរគុណហើយបាច់ដោះខ្ញុំទៀតទេខ្ញុំអត់រស់ទេខ្ញុំអរគុណហើយលោកគ្រូដែលបានជួយខ្ញុំគាត់តែនិយាយផត់តែប៉ុណ្្នឹងឯណាកូនគាត់តែផត់ប៉ុណ្្នឹងខ្លែងស្រាក់ស្រូវខ្វាក់មកទៅហឹងពីលើពីលើដបងណាគ្រូនឹងគាត់លើកដៃសំពះសុំទោសមកគ្រូនឹងគាត់លើកដៃសំពះគាត់ថាគាត់សុំទោសគាត់ជួយអត់កើតមែនកូនឯងផត់ដាច់ខ្យល់ងាប់មែនកូនដាច់ខ្យល់ងាប់ហើយមុននឹងងាប់កូនឯងដឹងមិនអត់នៅប្រកាសកធៈទឹកទឹកអញ្ចឹងអាដង្ហើមចង្រិតណាកូនអញ្ចឹងថឹកថឹកអញ្ចឹងណាអាឆ្លាក់ខ្យល់ហាអាឈាមវាចូលកំពង់កកូននៅអញ្ចឹងទឹកកូនប្រពន្ធកូនទៅហូរយំហ្មងកូនអូសាហាវណាស់ណាកូនសាហាវខ្លាំងណាស់ណាដល់ពេលអញ្ចឹងកូនឯងយល់ថាសពនឹងណាពេលងាប់ទៅកូនឯងដឹងមិនស្មាតោគាត់ស្លាប់ទៅណាសពនឹងសពពូនឹងណាកូនមកតួខ្លួនបូជាបានទាំងអស់អត់តែកន្លែងមួយកូនអត់ឆេះអត់កន្លែងមួយគឺអត់ឆេះហ្មងកូនឆ្អឹងអីក៏សោកសាច់អីក៏ដុតឆេះអត់ទាំងអស់អត់តែកន្លែងមួយអត់ឆេះកូនកន្លែងដែលអត់ឆេះកន្លែងទាំងឯងគឺថ្លើមថ្លើមសពនឹងអត់ឆេះទេកូនថ្លើមនឹងអត់ឆេះហ្មងដល់ពេលគ្រូគេយកមកមើលគេថាក្នុងថ្លើមនឹងបើហែងមិនជឿហែងសាក់វះថ្លើមនឹងហែងវះបើមិនឃើញកថាគ្រូគេខ្លាំងខ្លាំងដែរគ្រូអ្នកដោះនឹងតែគេជួយឲ្យបានតែគេដឹងណាគាត់ថាហែងសាក់វះវះមកមែនកូនស្បត់ឲ្យបធោនេះឲ្យបធោនេះស្រោមវត្តគ្រួសារមែនទេណាកថាកូនមូលកថាមូលកថាពីដើមគេហៅកថាមិនកថាសដយើងទេណាកូនគេហៅកថាឡត់កក្របកភ្លើងណាកថាឡត់កភ្លើងណាកូន ឡើងមូលតាល់កូនបាគូចងជាប់គ្នាចេះបាគូមកចងជាមួយអំបោះក្រហមកូននៅក្នុងថ្លើមអញ្ចឹងបានបូជាអត់ឆេះគ្រូនឹងប្រាប់ថាបូជាមិនមែនមកពីស្បែកគង់ទេមកពីកថានឹងវាអត់ឆេះកថានឹងកថាគីហ្មងកថានឹងកថាគីហើយបានដល់អត់ឆេះហ្មងសាហាវណាកូនដល់ថ្នាក់នឹងណាអ្នកនឹងណាកូនគ្រូសានឹងគ្រាន់ដឹងថាអើយបើអញនៅតែនឹងទៀតច្បាស់ជាប្តីអញងាប់អញងាប់កូនអញងាប់អស់ច្បាស់កូនហើយដល់ថ្នាក់គ្នារត់ចោលស្រុកដឹកកូនដឹកចៅកូនអើយសុកចិត្តបោះបង់ផ្ទះបោះបង់ដីបោះបង់ផ្ទះបោះបង់ញាតិនាំកូនភៀសខ្លួនរត់ទៅនៅស្រុកគេកូនទៅនៅខេត្តគេផ្សេងណាទៅហាងណាកូនគ្រូនឹងចាំចាំហ៊ាននិយាយចំឈ្មោះគេព្រោះពូជគេវាអញ្ចឹងខ្ញុំអត់ថាខ្ញុំខ្លាំងខ្ញុំមិនថាខ្ញុំខ្លាចដែរតែគាត់ខ្ញុំអត់ចង់ប្រហើមឈ្មោះបងប្អូនស្ដាប់ហើយជួយ like ជួយ share ម្នាក់មួយកូនណាអាណាគេ comment X0 មួយអញប្លុកឲ្យចោលណាអញអត់តប៉ែច្រើនទេហើយតែតែ comment អាញ៉ែអញ៉ៃ X0 X ម៉ែឯងទៅណាអញប្លុកឲ្យចោលតអស់កម្មវិធីទៀននឹងខ្មោច fan អញត្រូវការស្ដាប់រឿងមិនមែនត្រូវការស្ដាប់រឿងអាចោមសៀតតែអាចោមសៀតជួយ like ជួយ share ម៉ែម្នាក់មួយកូន 5K ចុច2កូនម៉ែសូមបើគ្រប់គ្នា like share ម៉ែម្នាក់មួយកូនណាដល់ពេលអញ្ចឹងបងប្អូនគេគេរត់ភៀសខ្លួនអស់កូនគេរត់ភៀសខ្លួនអស់រត់ចោលស្រុកក៏ខ្លាចត្រូវអំពើងាប់ទាំងអស់គ្នាទេដល់ពេលអញ្ចឹងកូនគ្រួសារហ្នឹងណាគ្រួសារហ្នឹងក៏រត់មកដល់ខេត្តកំពង់ឆ្នាំងមកនៅខេត្តកំពង់ឆ្នាំងកូនស្រាប់ឲ្យតណារត់មកនៅដល់ខេត្តកំពង់ឆ្នាំងរឿងហ្នឹងក៏វាកន្លងទៅហ្នឹងវា3ខែ3ខែណាអញ្ចឹងអ្នកផ្ទះហ្នឹងកូនចៅប្រពន្ធប្រពន្ធអីហ្នឹងអត់ទាន់មានរឿងអីទេអត់ទាន់មានរឿងអីដែលត្រូវពើត្រូវអីទេណាកូនគេលោកគេចង់បានតែមួយហ្នឹងក៏មិនដឹងដល់ពេលមកនៅកំពង់ឆ្នាំងមកនៅកំពង់ឆ្នាំងណាកូនគាត់ហ្នឹងរំលង3ខែរួចហើយរំលង3ខែរួចណាក៏គាត់ហ្នឹងប្រពន្ធហ្នឹងគាត់អានៅខាងកំពង់ឆ្នាំងគេមានគ្រូអូមអាមគាត់ហ្នឹងគាត់តែមើលថាគ្រូជួយមើលខ្ញុំតិចមើលអញ្ចឹងណាគ្រូជួយមើលខ្ញុំតិចមើលគ្រូសាខ្ញុំតិចត្រូវមើលអីទៀតអត់អញ្ចឹងណាគ្រូហ្នឹងក៏គេមើលមកគេថាផ្ទះម្នាងឯងគ្រួសារម្នាងឯងជាប់បដាសាអំពើជាប់បដាសាគេអញ្ចឹងណាត្រូវអំពើជាប់បដាសាគេឯងអញ្ចឹងណាតែអត់ធ្ងន់ទេចាំតបថាអត់ធ្ងន់ទេដល់ពេលអញ្ចឹងគ្រូគ្រូអាចជួយបានអត់គ្រូហ្នឹងក៏និយាយថាអត់ទេវាអត់អីទេគ្រាន់តែប៉ុណ្្នឹងទេតែបន្តិចទៅអាគមហ្នឹងវាសាបអាលៀបទៅវិញហើយយល់ទេគ្រូនឹងក៏តំណមតំណមថាបើផ្ទះមីអូនឯងត្រូវបដាសាអាគមទី1ទី1ណាទី1មន់សัตว์មន់មន់ណាមីនាងកុំស៊ីឲ្យសោះកុំស៊ីណាបើមន់នឹងវាចាំស្រុកបើមន់វាសកុកក្នុងសបុកកុំស៊ីឲ្យសោះមន់ហ្នឹងមន់អីផ្សេងស៊ីបានតំណមណាទី2គ្រួសារមីនាងឯងទាំងអស់ហ្នឹងទាំងអស់ហ្នឹងកុំស៊ីគ្រឿងសែនដូចថាសែនអីហើយយកមកស៊ីកុំស៊ីអត់បានទេអូថាត្រឡំច្រើនណាស់អ្នកតាឲ្យនិយាយទៅត្រឡំច្រើនណាថាត្រឡំច្រើនដល់តែពេលត្រឡំច្រើនក៏ឯងដឹងថាផុតពីត្រឡំអ្នកផ្ទះហ្នឹងក៏របៀបដូចថាធ្វើតាមធ្វើតាមណាដល់ពេលធ្វើតាមធ្វើតាមទៅក៏វាអត់អីទេក៏វាអត់អីទេស្រាប់តែកូនគាត់មួយនេះមានកូនគាត់មួយហ្នឹងណាមានកូនគាត់មួយហ្នឹងគេហ្នឹងចូលធ្វើតាហ៊ានគេចូលធ្វើតាហ៊ានណាកូនចូលធ្វើតាហ៊ានដល់ពេលចូលធ្វើតាហ៊ានវាចែកដល់ហ្នឹងកូនតាហ៊ានហ្នឹងគឺកូនតាហ៊ានរបស់លោកឪតាហ៊ានប៉ុនកូនតាហ៊ានប៉ុនហ្នឹងរឿងនោះវាយូរមកឡើងមួយឆ្នាំជាងវាអត់មានរឿងអីសោះក៏ដែរយល់ថាអត់មានរឿងអីសោះងាកមកដល់វគ្គរឿងតាហ៊ានប៉ុនដែរបងប្អូនកូនមួយដែលไปទៅធ្វើតាហ៊ាននោះវាអត់មានរឿងអីសោះហើយរឿងហ្នឹងតាហ៊ានប៉ុនហ្នឹងគាត់បានពីអាកូនហ្នឹងទេបានពីអាកូនហ្នឹងប្រាប់ពីដំណើរដើមតងនឹងមកទេយល់អត់ដល់ពេលអញ្ចឹងទៅធ្វើការជាមួយនឹងតាហ៊ានប៉ុនហ្នឹងយូរយូរមកហ្នឹងណាអ្នកទាំងអស់គ្នាថ្ងៃមួយតាហ៊ានប៉ុនហ្នឹងណាតាហ៊ានប៉ុនហ្នឹងណាកូនគាត់អត់ដឹងគាត់អត់ដឹងដូចថាគេសែនណាគេសែនគេសែនស្វាយកភ្លើងខ្ញុំអត់ដឹងថាសួរបងបងតាហ៊ានខ្ញុំអត់ដឹងដូចថាកភ្លើងអញ្ចឹងគេសែនកភ្លើងណាគេសែនមេកភ្លើងរបៀបដូចថាអោដើម្បីដូចថាបើយើងបាត់ថាដូចថា កាភ្លើងនឹងមានអ្នកកាន់អញ្ចឹងគេសែនណាគេសែនមាត់ស្ងោសែនអីណាតែហ៊ានពុនគាត់យកសំណែននឹងមកសែនហើយយើងមិនសុំលៀបសុំជ័យទាំងគេទាំងយើងទាំងបងប្អូនទាំងអស់នេះក៏អញ្ចឹងដែរតែយើងសែននេះយើងមិនសុំលៀបសុំជ័យយកសំដល់នឹងមកសុំសបកយកមកភ្លាមហុចឲ្យកូនតាហ៊ានអីទាំងអស់នេះហូបអញ្ចឹងណាម្នាក់តែអ្នកដែលតាហ៊ានដែលត្រូវអំពើហ្នឹងណាគាត់ក៏អត់ដឹងថាមាត់ហ្នឹងមាត់តែគេសែនដែរស្រាប់តែគាត់ហ្នឹងបេះកផ្លូវបេះកផ្លូវអញ្ចឹងតាហ៊ាននឹងស្រាប់ហើយកូនតាណាក៏គាត់ហូបបានដែរឈោក៏គាត់ហូបបានដេកក៏គាត់ហូបបានគាត់កាច់ចឹងទៅគាត់ក៏ឈោអញ្ចឹងនិយាយប្រុងប្រាជ្ញមួយគេអញ្ចឹងគាត់ខំអាម៉ាត់គាត់ខំអាម៉ាត់គាត់តាពីអញ្ចឹងណាហូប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 មកស្បក់ស្រាប់តែគាត់ហើមកឡតេគាត់ហើមណាគាត់ហើមកឡតេអញ្ចឹងកូនគាត់ហើមក្នុងស្ពីងហ្មងដូចបើថាយើងនិយាយទៅដូចថាយើងស៊ីអីទាស់អញ្ចឹងណាលេស្រាប់គាត់ហើមកឡតេគាត់ថាអូចុកណាចុកណាហើមណាចុកណាចុកណាតែហ៊ានពុនគាត់ឃើញអញ្ចឹងគាត់យកដៃទៅស្ទាបអាកន្លែងវាហើមអញ្ចឹងស្ទាបស្ទាបទៅវារឹងរឹងវារឹងរឹងអញ្ចឹងណាគាត់ក៏សួរចែឯងឯងឯងកែក្លទេណាថាអត់ទេមេអត់ទេខ្ញុំខ្ញុំអត់អត់អីសោះគាត់ហូបមាត់ឲ្យចប់ប្រពឺតអញ្ចឹងណាពឺតអញ្ចឹងតែហ៊ានពុនក៏គាត់យកដៃមកស្ទាបស្ទាបអញ្ចឹងណាស្ទាបស្ទាបកូនកូនតែហ៊ានហ្នឹងស្រីចឹងអូយឈឺណាឈឺណាឈឺណាស់ចឹងណាលេងទល់ដូចឪចឹងកូនទល់ចឹងណាលេងទល់ទៅនឹងកូនធ្លាយចេញមកចឹងឡើងឡើងបតអូយដូចយើងយកស្អីមកបុកខ្ទាស់សត្វយើងចេញចឹងណាឡើងទល់មកចឹងណាតែហ៊ាននឹងគ្រាន់តែដឹងថាទល់អញ្ចឹងភ្លាមអ៊ំអើយអ៊ំអ៊ំជួយខ្ញុំផងខ្ញុំផាយត្រូវអំពើដូចតាប៉ាខ្ញុំហើយខ្ញុំត្រូវអំពើដូចឪខ្ញុំហើយខ្ញុំអញ្ចឹងណាអ៊ំក៏ស្ដាប់ស្ដាប់មកទៅហ៊ានប៉ុនគាត់សួរហើយត្រូវអំពើមិនណាហើយត្រូវអំពើមិនអាជនអ៊ំអើយគ្រួសារខ្ញុំធ្លាប់ត្រូវអំពើគេឪពុកខ្ញុំធ្លាប់ស្លាប់ដោយសារទល់អញ្ចឹងតែគាត់ធ្លាយពោះនិងធ្លាយកកអញ្ចឹងណាតែហ៊ានប៉ុនគាត់តែប៉ណ្្នឹងដឹងបាត់ដឹងហ្មងហើយច្បាស់អត់ហើយត្រូវអំពើបើពុកខ្ញុំចឹងដែរនឹងអ៊ំពុកខ្ញុំចឹងដែរធ្លុះឆ្អឹងជំនីធ្លុះកកគេធ្វើអំពើប្រាសាទតែហ៊ានប៉ុនគាត់តែដឹងរឿងនឹងភ្លាមណាគាត់ថាពូនតែហ៊ានប៉ុនណាដឹងណាដឹងហើយចាំផ្លែតហើយចាំផ្លែតហើយចាំតែហ៊ានប៉ុនទៅដល់ភ្លាមគាត់ស្មាតទោសតែយ៉ាគាត់ស្ដាប់តិចទៅណាកូនតែបើអត់ធ្វើអញ្ចឹងតែមនុស្សវាងាប់បើអត់ធ្វើតែមនុស្សវាងាប់តែហ៊ានប៉ុនក៏អត់តប្រសាទអគមទេក៏ប្រសាទអគមទេគាត់ទៅដល់ភ្លាមគាត់ថាហើយចាំផ្លែតហើយអង្គុយហ្នឹងហើយចាំផ្លែតអញដឹងហើយចាំមកជួយឯងទៅសៀមតែហ៊ានពុតក៏ដើរទៅគាត់ដើរទៅកូនគាត់សួរទិសណាទិសលិចគាត់សួរថាមើលអាទិសណាទិសលិចអាគេកំប្រាប់លិចខាងនេះលបងលិចខាងនេះខាងនេះអាតែហ៊ានពុនបែរមកខ្វាច់ចំនឹងណាកូនចំទៅហ្នឹងចំចំចំរួចគាត់ក៏ត្រំដី3ដងគាត់ក៏ត្រំដីដាស់ទឹកដាស់ដីដាស់ធរណីគាត់ដាស់ធរណីដាស់អីចឹងណាកូនដាស់បធរណីដាស់អីចឹងទៅដើម្បីថារំលឹកគុណដល់ពទូសបរមីបារមីដែលនៅលើកពូលភ្នំឲ្យលោកជួយថែរក្សាបើកបើកផ្លូវឲ្យជួយចឹងណាលោកឪពុនគាត់គាត់ត្រំធរណី3ដងគាត់ត្រំធរណី3ដងណាកូនគាត់ដើរមកវិញគាត់ដើរមកវិញណាកូនគាត់ដកកថាគាត់កសាកថាយន់គាត់គាត់ដកកថាយន់គាត់យកមកហើយកថាយន់គាត់ហ្នឹងមិនមែនកថាដៃកថាអីណាកូនកថាស្លឹកទេណាកថាស្លឹកកូនគាត់ថាកថាហ្នឹងឯពេលដែលគាត់ចង់បាញ់ភ្លើងបាញ់អីបាញ់សត្រូវអីណាគាត់យកអាហ្នឹងមកទៅពីហើយគាត់ផ្លុំលើកន្លងភ្លើងបាញ់គាត់ដកចេញមកគាត់ទៅពីទៅពីគាត់ដូចស្ដោះផ្លុំអញ្ចឹងកូនគាត់ធ្វើដូចដូចស្ដោះផ្លុំអញ្ចឹងណាគាត់ថាបើហើយដេកដេកមកគាត់ទាញកកហ្នឹងអញ្ចឹងដូចថាឯទាញអញ្ចឹងណាទាញទៅគាត់ផ្លុំផ្លុំហើយគាត់យកដៃអែអែแล้วគាត់យកចុងធូបគាត់យកចុងធូបមកចុចមកចុចណាគាត់យកចុងធូបហ្នឹងមកចុចជ្រៀកជ្រៀកអញ្ចឹងណាកូនចុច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 ទៅអាអាប៉ែនោះអូយឈឺណាស់ឈឺណាស់អញ្ចឹងតាថាពុកគាត់និយាយថាតិចតិចបាត់ដែរតិចតិចបាត់ដែរធំធំមិនធំឪក៏គាត់យកដៃទៅសង្កត់អញ្ចឹងគាត់សង្កត់ទៅសង្កត់ឲ្យវាក្រាបទៅវិញអញ្ចឹងណាដល់ពេលសង្កត់កូនវាក្រាបមែនតែនឹងវាក្រាបតែនឹងវាក្រាបកូនសត្វតែវាក្រាបវាក្រាបទៅវិញដល់ពេលវាក្រាបទៅវិញវាឡើងមកភ្នែកនេះវាឡើងនឹងភ្នែកទេកូនមនុស្សស្អីកូនចង់បែកគ្រាប់ឈាមគ្រាប់ភ្នែកទេសឹងតែហូរឈាមគ្រាប់ភ្នែកចេញមកកូនគ្រាប់ភ្នែកមកចំហៀងនឹងដូចគេខ្វេះចេញអញ្ចឹងនិយាយពីវាក្រហមតែទៅកូនដូចចង់ស្រក់ឈាមមកអញ្ចឹងដូចចង់ស្រក់ឈាមអញ្ចឹងតែហេតុពុនគាត់ថាតែអូអាកូននេះត្រូវពើខ្លាំងណាស់ហែងត្រូវពើខ្លាំងណាស់អញ្ចឹងយប់នេះអញប្រាប់ឯង ហើយឈឺប៉ុណ្ណឹងអត់អីឲ្យតែឯងទ្រាំបានអញជួយឯងឲ្យតែឯងទ្រាំបានណាឲ្យតែឯងទ្រាំបានមកអញជួយអញជួយឯងអត់អីទេតែឯងស្ដាប់អញឯងស្ដាប់អញណាឯងស្ដាប់អញកូនយប់នឹងអត់ឲ្យឯងដេកនៅប្រទៀងទេយប់នឹងណាអញអត់ឲ្យឯងដេកនៅប្រទៀងទេឯងទៅរកគុំម្សីណាក៏ដោយឲ្យតែអាស័យឯងទៅដេកនៅក្រោមម្សីហ្នឹងអញទៅទៅដេកមកជប់ឲ្យអញទៅដេកហ្នឹងចាំអញឲ្យគេទៅដេកកណ្ដោឯងម្នាក់ទៅទៅ យប់ដេកឲ្យគេទៅកដោដេកមួយហែងដែរហ្នឹងចាំស្អែកទៀតភ្លឺកុំឲ្យថ្ងៃរះតណាហែងមកជួបអញវិញយប់ហ្នឹងក៏ទៅអ្នកហ្នឹងគេទៅព្រឹកទៀតភ្លឺមកមែនមកវិញណាមកវិញក៏មកប្រាប់ទាហានប៉ុនថាមេមេយប់មិញខ្ញុំឮសំឡេងដូចគេបង្ហោះខ្លែងឯងឮសំឡេងដូចខ្លែងហ្នឹងខ្លែងឯងចាំទាហានប៉ុនក៏บอกអត់ដឹងថានៅខ្លែងឯងទេអត់ដឹងទេចូលវគ្គឆ្ងាញ់ណាកូនចូលវគ្គឆ្ងាញ់ តែហ៊ានពុតក៏អត់តដឹងថាខ្លាចឯងទេគាត់សួរថាលឺនៅតាណាថាលឺលឺថាងងងងងលើក្បាលពួកខ្ញុំដេកអញ្ចឹងណាគាត់ក៏សួរមួយទៀតថាឯងលឺអត់ចាស់ថាលឺយកវិញលឺលឺណាអាបើលឺចាស់កុំខ្លាចឯងកុំខ្លាចណាមើលមានខ្សែអត់អាណាគេមានខ្សែអំបោះអីដែរតែហ៊ានពុនក៏យកអំបោះខ្សែអំបោះហើយកូនក៏យកខ្សែអំបោះមកគាត់សូនទៅលើខ្សែអំបោះហ្នឹងណាគាត់ចងទៅលើកភ្លើងគាត់ចងលើកភ្លើងណាគាត់ចងទៅលើកភ្លើងហើយគាត់សូបដាស់លើកភ្លើងដែរហើយគាត់ថាឯងស្ពាយកភ្លើងឲ្យជាប់កភ្លើងហ្នឹងឯងស្ពាយឲ្យជាប់ខ្លួនពេលឲ្យជាប់ណាអត់ឲ្យតម្លាក់ទៅណាជាប់ដេកក្រៅក៏ត្រូវស្ពាយដែរឯងហើយយប់ហ្នឹងទៅដេកនៅនៅគុំម្សីនៅជាមួយអានដឹងថៃมันគេទៅដេកគុំម្សីហ៎កូនឆ្អឹងខ្លាយធ្វើពីអស័យធ្វើពីឈើយកឆ្អឹងពុតឆ្អឹងអំពើទាំងអស់ហ្នឹងណាកូនប្រើរត់ចាប់ត្រីសទូចក៏ធ្វើពីអស័យយកពីម៉ែនិយាយយកពឹសមកក្រាបពឹសព្រោះគាត់ដឹងថាអាគមហ្នឹងគឺអាគមដែលគេធ្វើជាសត្វគាត់ដឹងយប់ហ្នឹងតែហ៊ានពុនទៅសម្រាំងនៅតែហ្នឹងទៅសម្រាំងតែហ្នឹង4នាក់ណាតែហ៊ានពុនកូនតែហ៊ាន2នាក់និងអ្នកដែលត្រូវអំពើហ្នឹងម្នាក់វគ្គឆ្ងាញ់ណាស់កូនវគ្គឆ្ងាញ់មកវគ្គឆ្ងាញ់ណាស់វគ្គអាស្រាប់ថាពួកឯងដេកដឹងអញដេកដឹងបើលឺសលេងអីក៏ដោយពួកឯងបិទតែភ្នែកដេកបានហើយស្ដាប់តាអញបិទតែភ្នែកដេកអូទៅហ៊ានពីដើមកូនមួយម៉ាត់មួយម៉ាត់ដូចប្រថាប់ត្រាទៅហ៊ានពីទៅហ៊ានមួយមួយហ៎មួយម៉ាត់មួយម៉ាត់ដូចប្រថាប់ត្រាអញ្ចឹងសំដីហ៎ហឺស្រាប់តែជប់ឡើងដេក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 មែនដេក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 លឺសលេងគោះពុកអស័យពុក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 គោះហ្នឹងណាមិនមែនគោះនឹងគុំអស័យហ្នឹងទេណាសលេងហ្នឹងគោះពីលើក្បាលតនេទៅដើរពីខាងនោះមកវិញពុកពុកពុកតែហ៊ានប៉ុនណាតែហ៊ានប៉ុនយើងអង្គុយឆ្ងក់កាភ្លើងនៅចិត្តហ្នឹងយើងអង្គុយឆ្ងក់អាណាគេលេងរត់ទាំងយប់ហ្នឹងអាមួយម៉ាត់មួយម៉ាត់ណាអាណាគេលេងរត់ទាំងយប់ហ្នឹងអាម្នាក់ទៀតឆ្លើយថាអត់ដឹងអត់អញមិនមែនសួរឯងទេអញមិនមែនសួរឯងទេដេកទៅដេកដេកស្ទាវញាក់ដេកឯងសោះតលឺពោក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 ចិត្តមកដល់ហើយណាចិត្តមកដល់តែហ៊ានពុនងាកមើលឆ្វេងណាកូនអង្គុយទៅងាកមើលឆ្វេងទៅចង់មើលចង់ភ្នែកទៅណាកូនមើលចង់ភ្នែកទៅញាក់សាច់កូនញាក់សាច់មនុស្សដើរចេញពីដឹងមកណាមនុស្សណាមនុស្សដើរចេញពីដឹងមកដើរមកណាហើយមនុស្សដែលដើរមកហ្នឹងណាកូនគឺជាអាចារ្យពាក់ខោចៅពណ៌ខ្មៅកៅអៅពណ៌សដើរមកណាមានស្ពាយថងយាមមួយដើរមកដើរមកណាតែហ៊ានពុនមើលពីចងាយអត់ទាន់មាត់អីទាំងអស់ឲ្យដើរមកសិនស្រាប់តែដើរមកដល់អត់ទាន់ដល់អង្គមស័យទេអត់ទាន់ដល់ទេណាអត់ដល់ដល់អង្គមស័យតទេស្រាប់តែអ្នកហ្នឹងមកសួរអើយអឺ លោកបងបងមកសម្រានតំណឹងអត់សម្រានបទាយវាអត់សម្រាននៅបទាយហ៎ប៉ះអ្នកណាដឹងប៉ះទាហានប៉ុនអញដេកមិនដេករឿងអញឯងសួរតើអីឯងសួរតើអីអញដេកមិនដេករឿងអញតាហើយឯងមកមានការអីស្រាប់តែអ្នកនោះខ្ញុំនិយាយស្មួខ្ញុំនិយាយស្រួលជាមួយលោកបងតាគ្រាន់តែសួរមិនបានទេអីថាអញវាមិនចេះនិយាយជាមួយពួកអាអញ្ចឹងតែយើងប៉ុនណាអញមិនចេះនិយាយជាមួយពួកអាអញ្ចឹងញ៉ាអាកូនសត្វតែអានឹងវាអត់និយាយតែហ៊ានប៉ុនអត់មានឆ្លើយឆ្លងជាមួយហែងច្រើនទេអញស្គាល់ហែងច្បាស់ណាស់ហាបើហែងជាមនុស្សហែងដើមគឺឲ្យស្លឹកឈើហ្នឹងហ៎សង្កេតណាតាំងពីដើមជើងដើរណាបើហែងជាមនុស្សហ่ะច្បាស់ជាស្លឹកឈើអាស្លឹកឈើដែលហែងដើរជាប់ហ្នឹងឬសូព្រិចប្រក់ព្រិចប្រក់មកហើយតែនេះហែងមកវាអត់មានសលេងសោះហែងមកឈរទល់មុខអញហែងអត់មានសលេងទៀតនេះអញគិតថាហែងជាមនុស្សហ่ะម៉េចអត់និយាយមួយហែងច្រើនទេអាការតាកណ្ដុងភ្លើងបែរមកបាញ់ហែងយកមកងាប់ហើយទាហានគេមិនដែរខ្លាចទេទាញតាកណ្ដុងភ្លើងបែរមកហែងទៅទៅម៉ាំងអត់និយាយច្រើនទេកូនផាំងមកគ្រាប់កូនខ្ទប់ជាប់ដើមឈើមកគ្រាប់ហ្នឹងតាមមកគ្រាប់ឯកូនអំសីកន្លះម៉ាំងជាប់ដើមឈើហ្មងកូននៅបកាច់អានេះអានេះអានេះកូននៅបកាច់អានេះអានេះចេះនៅបកាច់អានេះអានេះណាបកាច់អានេះអានេះធ្លាក់ខ្លួនចុះស្ដីខ្ពប់ងើបមកវិញខ្លាខ្លាស្មិលឡាកូនខ្លារបស់គ្រូស្មិលហ្នឹងណាងើបមកវិញខ្លាកូនខ្លាលេងប្រាស់មែនអញតែមានទុកហែងទេរះទៅមកបងទៅបងម៉ាំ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 ងទៅអាកូនទៅរត់អស់លីងអាអ្នកដែលដេកទៅភ័យភ័យរត់អស់លីងតែហ៊ានប៉ុនថាបាញ់ឆ្កែអញបាញ់ឆ្កែហើយនៅតែស្ងៀមអញបាញ់ឆ្កែហើយស៊ីហឺអាខ្លាស្មិលហ្នឹងកូនវាមិនមែនដូចខ្លាយើងរស់អាភិរិយខ្លាទេណាអាខ្លាស្មិលហ្នឹងវាឧបដឹកវាឧបដឹកទេកូនវាឧបដឹកឡើងម៉ាំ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 ងអាឆ្កែធំរត់បាត់ទៅបាត់អ្នកលេងកំភ្លើងខ្លីអ្នកលេងកំភ្លើងខ្លីណាកូនរត់បាត់ទៅបាត់ទៅណាតែហ៊ានប៉ុនណាផ្ទះតែកណ្ដុងកំភ្លើងងាប់អាអញដេកព្រៃមកអាចុះតែខ្លាចអីហែងប៉ុណ្ណឹងណាខ្លាចអីហែងខ្លាចអីទេតែហ៊ានប៉ុនមកទៅវិញទៅវិញកូនទៅវិញទៅវិញអត់ងាប់មួយម៉ាត់ផឹកឡើងនេះគេសួរថាជុំម៉ែឯងបាញ់ស្អីអាធម្មតាច្បាស់ធានបានឯងបាញ់ស្អីអាបាញ់អីបាញ់អីទេបាញ់បាញ់ឆ្កែឆ្កែមកបាញ់ឆ្កែនិយាយបាញ់ឆ្កែកូនម្ដងទៀតម្ដងទៀតណាម្ដងទៀតគាត់ក៏ប្រាប់តែហ៊ានពុនក៏ប្រាប់ថាហែងតែគេធ្វើបានប៉ុណ្ណេះគេមិនងាយលើកលែងហែងទេគេងាយលើកលែងឯងទេណាហែងប្រយ័ត្នប្រយែងហែងប្រយ័ត្នប្រយែងតិចទៅណាកុំឆ្ងាយពីអញនៅក្បែរក្បែរអញហ្នឹងហើយមែនរឿងហ្នឹងក៏វាកន្លងមកពី4 5ថ្ងៃដែរពី4 5ថ្ងៃណាក៏ពី4 5ថ្ងៃដូចវាអត់មានរឿងអីដែលកើតឡើងទេអានោះទូស្គាល់ថាវាមានរឿងអីដែលកើតឡើងមែន4 5ថ្ងៃហ្នឹងដល់តែពេលអា4 5ថ្ងៃហ្នឹងវាមានរឿងអីកើតឡើងហើយវាបានសុខទាំងអស់គ្នាថ្ងៃហ្នឹងវាមេឃភ្លៀងមេឃភ្លៀងណាមេឃភ្លៀងដល់ពេលមេឃភ្លៀងម្នាក់ម្នាក់គេជ្រោកគេជ្រោកទាំងអស់គ្នានិយាយថាជ្រោកទាំងអស់គ្នាជ្រោកជ្រោកទៅក៏ម្នាក់ដែលត្រូវអំពើហ្នឹងណាកូនម្នាក់ដែលត្រូវអំពើហ្នឹងវាជ្រោកគាត់ហ្នឹងជ្រោកដែរជ្រោកទៅវាឃើញក្រោមដើមឈើនេះវាឃើញក្រោមដើមឈើហ្នឹងណាឃើញព្រះអង្គឃើញព្រះសង្ឃពងបាសនាឃើញព្រះសង្ឃកំពុងបាសនាធម្មតាខ្មែរយើងឃើញព្រះសង្ឃមិនគោរពត្រូវទេយើងឃើញព្រះសង្ឃឃើញអីយើងមិនគោរពគ្នានោះអត់ដឹងថានឹងជាស្អីកូនឃើញព្រះសង្ឃអញ្ចឹងលើកជង្គង់លើកដៃគោរពអញ្ចឹងណាគេសួរឲ្យធ្វើអីអូលោកព្រះសង្ឃព្រះអង្គមុនព្រះអង្គព្រះអង្គគង់ក្រោមដើមឈើតែហ៊ាន6 7នាក់កលេទៅក្រោមដើមឈើឃើញព្រះសង្ឃកំពុងតែវិបស្សនាអត់តាឪពុនមួយទេអត់និយាយច្រើនទេណាកងតាក់ខ្លាជក់ប្រៃប្រសងមែនទេព្រោះឯងឃើញប្រសងមែនទេប្រសងមែនទេយ៉ាងណាហើយប្រសងនេះច្បាច់ណាថ្ងៃណាប្រសងមែនទេប្រសងថាប្រសងប្រសងទេប្រសងមែនទេចុះប្រសងនេះច្បាច់ដោះចកោមយកហេប្រសងដោះចកោមហ៎អូងៅទៅបាត់ដាក់ស្រាត្រួយលើដៃទៅ ឯកឡើងសុំទោសតអស់នេះអត់ទៅនិយាយរឿងចឹងចឹងខ្ញុំស្គៀមាត់សុំទោសបងប្អូនសុំទោសកូនឯងយល់ថាហែងឃើញប្រសងអាបើប្រសងហែងហីដុសចកោមហ្នឹងអាម្នាក់ម្នាក់គាត់តែលឺតែហ៊ានប៉ុននិយាយប៉ុណ្ណឹងដឹងបាត់ហើយថាអូនាំយើងងើបឈប់ព្រុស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 ឈរឲ្យតែត្រាំងព្រោះឯងឈរឲ្យត្រាំងឈរឲ្យត្រាំងតម្រង់ជួរឈរឲ្យត្រាំងអត់និយាយច្រើនទេកូនតែហ៊ានប៉ុនអត់មានចរចេចរចាជាមួយអាណាទេហើយប្រសងហ៎អត់និយាយច្រើនវាប្រសងមែនទេលើកកំភ្លើងហ៎ប្រសងហ៎ សូត្រខ្សែកណ្ដុងកំភ្លើងខ្សែរួចទេណាអុបបដឹកលើកំភ្លើងរួចហើយប៉ាំងប៉ាំងកូនបែកកាភ្លើងព្រិចបែកកាភ្លើងមកកូនស៊ីតកកំភ្លើងឲ្យយកណាស់អស់ស៊ីតកកំភ្លើងឲ្យយកណាស់អស់ម៉ាំងស្ដោកលើហ្នឹងស្អែកឡើងកូនស្អែកឡើងតែហ៊ានពុននិយាយថាបើអញຕົកអាហ្នឹងច្បាស់ជាអត់កើតទេអត់កើតទេអញຕົកអាហ្នឹងឯងគាត់ក៏ហៅអ្នកហ្នឹងមកសួរហើយមិនដែរអញសួរឯងសិនអញសួរឯងពីដើមហេតុដំបងនោះវាមិនបានហើយទៅដល់ថ្នាក់ហ្នឹងគ្នានោះដូចដូចខ្ញុំរៀបរាប់ពីដើមពីដំបងមកអញ្ចឹងណាក៏រៀបរាប់អស់អាចអស់នោមថាអូអញ្ចឹងអាហ្នឹងស្មិលដែរអញ្ចឹងស្មិលដែរអញ្ចឹងណាអញ្ចឹងជប់ហ្នឹងអញខ្ចីខ្លួនឯងអញបំបាក់អាស្មិលហ្នឹងបន្តិចអញបំបាក់អាខ្លែងឯងហ្នឹងមិនអាស្មិលខ្លែងឯងអាចឆ្អឹងព្រាយអញខ្ចីខ្លួនឯងយប់ហ្នឹងយប់ហ្នឹងឯងដោះខោអាវអញហើយដោះខោអាវហើយទៅរកអាស័យព្រៃឲ្យអញណាអាស័យហ្នឹងអញសុំប្រាប់ហើយណាអាស័យហ្នឹងសឡូនពីពីចុងរហូតដល់ពីដើមរហូតដល់ចុងឲ្យតែអាស័យនឹងត្រេតបាក់កចេះឲ្យតែឲ្យតែចុងវាធ្លាក់ត្រេតបាក់កហើយកាត់តែធ្វើបាក់កហ្នឹងឲ្យអញមកកាត់មកធ្វើម៉េចឲ្យវាកោងធ្វើម៉េចឲ្យកោងណាយល់កាត់អាហ្នឹងអញកាត់រួចកូនអត់និយាយច្រើនទេតែហ៊ានពនអត់និយាយច្រើនទេយកអាស័យហ្នឹងមកកូនកាច់រោលភ្លើងហ្នឹងក៏កាច់ឲ្យកោងចេះកូនកាច់ឲ្យកោងបងកាច់ឲ្យកោងមធ្យមហ្នឹងណាគុំកូនចលុះខាងមុខឲ្យស្រួចក្រាបខ្នងក្រាបខ្នងណាកូនចាឋានពីលើខ្នងណាបុកអាឋានណាចាបុកលើអាឋានអឺចាបុកអាឋានណាចាបុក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 អញ្ចឹងណា ហើយយកនឹងកាន់អានឹងឲ្យជាប់ណាកាន់អានឹងឲ្យជាប់ហើយកាន់ណាចាំមកជួបចាំមកជួបវាអញពិបាកស្មិលហ្នឹងបន្តិចអញពិបាកបច្ចៈអាស័យនោះវាកោងចេះកូនវាកោងដូចថាពុតឲ្យកោងចេះកូនវាកោងហ្មងបើយើងនិយាយទៅវាដូចដែកមួយដែលយើងពុតឲ្យកោងអញ្ចឹងណាកូនតែអាចុងចុងវាស្រួយចុងចុងវាស្រួយចេះគាត់ថាឯងកាន់អានឹងឲ្យជាប់ចាំតិចតិចប្រាប់ឯងចាំតិចតិចអ្នកលេងពងអាស័យយប់ឡើងដោះក្អៅហើយអង្គុយហ្នឹងអង្គុយហ្នឹងអង្គុយពីពលាធរសូត្របល័យតាមអញសូត្របល័យតាមអញបានហើយហើយអាស័យហ្នឹងណាអាស័យហ្នឹងហើយដាក់លើកកហើយដាក់ហើយឃើញខ្លាចឯងឆ្អឹងនៅលើហ្នឹងដាក់អាហ្នឹងលើកកហ្នឹងដាក់ដាក់ហ្នឹងតែហ៊ានពុនអង្គុយពីក្រោយចាំអញលេងមួយហើយតិចទៀតវាមកហើយព្រោះអញអាហារវាតែហ៊ានពុនអាហារគេមកអ្នកហាក្តក់ហាឋានណាក្តក់ហាឋានតាំងពីថ្ងៃមកឯងមកយប់ដែរជួបអញមកមកបើហែងខ្លាំងបើហែងស្មិលឯងមកមកហែងរបស់មានប្រមាណអញចាំជួបឯងប៉ុណ្ណឹងមកមកអញឲ្យឯងមកមកយប់ឡើងអង្គុយយ៉ាត់អាតាហ៊ានមួយនោះអង្គុយយ៉ាត់តាហ៊ានពុននៅពីក្រោយនៅពីក្រោយអញអត់លេងកំភ្លើងទេអញបាច់ភ័យអញអត់លេងកំភ្លើងអញអត់លេងកំភ្លើងទេអញលេងជំរាបតកូនតែម៉ែទីម៉ាស់ហែងមែនកូនមកហ៎មកលឺសន្ធឹកអាអាតាហ៊ានមួយដែលវាត្រូវអំពើហ្នឹងណាតាហ៊ានគេផ្សេងគេដេកអស់ហើយអាតាហ៊ានមួយដែលឲ្យដែលឲ្យឲ្យពុនឲ្យអង្គុយហ្នឹងណាវានិយាយថាគ្រាន់តែលឺ slow សលេងសលេងសលេងខ្លែងឯកហ្មងសលេងហ្នឹងគឺសលេងខ្លែងឯកហ្មងងងងគ្រាន់តែលឺណាលឺអឺតាហ៊ានពុនណាគាត់ចេះមកហើយវាមកហើយឯងមើលមើលឯងមើលមកវានៅណានៅពីមុខនៅពីក្រោយនៅពីឆ្វេងនៅពីស្ដាំឯងមើលមើលម្នាក់ហ្នឹងចេះតាមមើលចេះចេះតាមមើលណាចេះតាមមើលអត់ឃើញតែលឺងងចង់លឺលងងងងចង់ងឡើងងចង់ងឡើងរត់ឃើញទេរត់ឃើញរត់ឃើញដល់ពេលរត់ឃើញណាកូនរត់ឃើញតែហ៊ានពុន តែហ៊ានប៉ុនកូនដកស្លឹកសង្កែពីអាសង្កែមូលមូលបរិយជក់ហ្នឹងអាសង្កែហ្នឹងដកស្លឹកសង្កែពីហ្នឹងកូនយកម្ដងភ្លាមយកមកបៀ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 កសូត្រកូនសូត្រសូត្រសូត្របៀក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 លើហ្នឹងសូត្រសូត្របៀកគាត់តែសូត្របៀកហ្នឹងយកមកតាពីក្នុងមាត់គាត់តាពីក្នុងមាត់នឹកគុណណាឧបដឹកនឹកគុណណាកូនឧបដឹកនឹកគុណសម្ដេចបន្ទាប់សម្ដេចព្រះសេនាតបគាត់តែឧបដឹកឲ្យសូមព្រំព្រុសទៅលើតាហ៊ានហ្នឹងណាអូនទៅលើតាហ៊ានម្នាក់ហ្នឹងគាត់តែព្រុសព្រំទៅម្នាក់ហ្នឹងដូចកម្រោលចូលចឹងកូនដូចកម្រាស់ហើយដែរឃើញគេយកអាខ្មុកដាក់លើក្បាលហ្នឹងប្រកាច់ចឹងអត់ហើយដែរឃើញអត់កូនហើយដែរឃើញគ្រូអាគមពីមុនគេយកអាខ្មុកដាក់លើក្បាលហ្នឹងស្អែកចឹងអត់ហើយដែរឃើញទេវិញចាក់អ្នកនឹងចាប់ផ្ដើមអាសន្ធុំខ្លាចូលណាកូនសន្ធឹកសន្ធឹកខ្លាចូលវាវាកាយដីចឹងវាកាយដីចឹងវាចង់ផាយទៅវាចង់ផាយទៅហ៊ានបើថាត្រជាក់ជាក់ស្ងៀមកុំកម្រើកនៅស្ងៀមមួយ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 ដែលអាស្វីតវានិយាយមួយមួយណាកំបើនៅស្ងៀមឆ្កែនៅស្ងៀមអាមនុស្សនោះវាហៅថាតបាក់សន្ធឹកខ្លាចូលណាកូនគេហៅសន្ធុំខ្លាសន្ធុំខ្លាឲ្យប៉ាធានពនណានៅក្នុងព្រៃមួយជីវិតមួយជីវិតមកចុះអាអូចឹងណាបាទអូដល់ស្ងៀមឆ្កែឆ្កែដល់ស្ងៀមកូនណាមានចៃច្រើនទេកូនគ្រាន់តែថាវាឃើញណាវាមើលឃើញណាអាមើលដែលសន្ធុំខ្លាចូលកូនតាហ៊ានហ្នឹងវាឃើញហើយតែវានិយាយបានចឹងតែវាសន្ធុំចឹងមិនតែវានិយាយបានណាវាចង្អុលឡើងទៅលើវាចង់ថាខ្លែងឯងវាចង្អុលទៅនោះខ្លែងឯងតាហ៊ានប៉ុនប្រាប់ថាខ្លែងឯងមែនខ្លែងឯងខ្លែងឯងទៅដកមកកូនគ្រាប់ចាពីមកសិតសិតអាគុំទាំងអាគ្រាប់ចាពីហ្នឹងកូនក៏ឧបដឹកចេញអាគុំដែរអាគ្រាប់ចាពីលុញពីដីអាត់ហ្នឹងណាលុញពីអីដីអាត់ឡាស្អាតភេងហ្នឹងណាលុញហើយកូនស្អាតចោះអាគុំមកហើយហឹមបញ្ចុះអាគុំរួចអស់ហើយតាណាមើលឯងចោលឲ្យចំនោះកាលនោះចិត្តពីក្រោមទៅបងអូនម៉ងពុកធ្លាក់មកមែនកូនធ្លាក់មែនដូចបាញ់សត្វចាបដូចបាញ់ចាបចឹងដូចបាញ់ចាបធ្លាក់មកចឹងខ្ពៀកខ្ពៀកមកហ្មងកូនខ្ពៀកមកហ្មងគាត់តែខ្ពៀកមកហ្មងទៅហ៊ានពនដើរទៅនឹងដើរទៅនឹងខ្លាញ់ឯងនឹងកូនយកមកខ្លាញ់ឯងទៅប៉ុណ្ណាខ្លាញ់ឯងហ្នឹងណាប៉ុណ្ណេះគាត់តែបកមើលលើខ្លាញ់ឯងកូនសិតតែបល័យគាថាសិតតែបល័យគាថាមើលឆ្អឹងអីសំបីតែឆ្អឹងណាកូនគេហៅឆ្អឹងខ្លែងហ្នឹងណាឆ្អឹងខ្លែងអាតាមជាជាឆ្អឹងហ្នឹងណាកូនបចុះសិតតែឋានកថាអាឋានកថាតែហ៊ានពុនយកមកដល់ភ្លាមហែងក្រាបអានាងហែងក្រាបក្រាបអានាងកូនក្រាបក្រាបយកខ្លែងឯងគ្របទៅលើហែងនោះកាច់បំបាក់ឆ្អឹងហ្នឹងយកមកកាច់បំបាក់គ្រូស្មិលនឹងចោលមកអញដែរពិការអញដែរពិការទោះហែងមិនងាប់ក៏ហែងពិការដែរទោះបងពិការក៏មានបេះដូងហេអត់ស្គាល់ទៀនពុនខ្លាញ់ឯងគ្របពីលើហែងហែងតែត្រូវអំពើអញ្ចឹងឯងខ្ចីខ្នងហែងសិនក្រាបដាក់ខ្លាញ់ឯងលើសូប្រឡុយយកជើងអុកមកថងពុកបំបាក់ចោលហ្មងកូនបំបាក់ចោលហ្មងអត់ទុកហែងទេបំបាក់រួចមែនបំបាក់ឯងចោលកាច់ផផផផផផណែយកដប់ចោលយកដប់ចោលហើយតែយកដប់ចោលតែហ៊ានទៅយកដប់ចោលងាកមើលកំពង់អាស័យកាត់នឹងវិញកូនឈាមហូរតាក់តាក់អាកំពង់អាស័យហ្នឹងណាមិនដឹងគ្រូនឹងបត់កងាប់ព្រមបាក់ដៃបាក់ជើងពិការណាគ្រូនឹងមិនได้ចិត្តខ្ញុំសួរមើលលីសាឃើញជើច្រត់ខ្ញុំបាទបើខ្ញុំអត់សួរលីសាខ្ញុំសួរចេះវិញអោកសាលឃើញជើច្រត់ខ្ញុំអត់ហើយកុំខ្លាំងកំពង់អាស័យដែលកាច់ណាកូនឈាមហូរតាក់តាក់តាក់ទាហានប៉ុនប្រតាងាប់ងាប់បើមិនងាប់ពីផ្កាបើបាក់ដៃបាក់ជើងទៅខ្វិនមាត់ទាហានប៉ុនក៏ថាអូអញ្ចឹងខ្វិនមាត់មកយល់ទេកូនតាំងពីពេលនឹងកូនបាក់ឈឹងទាហាននឹងកូនលេងត្រូវពើងាប់អញតាប់ជុកបាត់ឈឹងកូនអស់រឹបបាត់ឲ្យខ្លាំងកាច់បាក់គ្រូស្មិលចោលមួយហើយស្មិលហ៎ស្មិលមែនហើយស្មិលប៉ុណ្ណាឆ្នេះទេអត់ទៅហ៊ានទេអានេះOK បងប្អូនតានេះរឿងយប់យើងយប់ហ្នឹងប៉ុណ្ណឹងស្រាប់ប៉ុណ្ណឹងមើលគ្រប់គ្នារ៉េតប្រហែល5គេចុច5បានយប់ហ្នឹងណា លេតម៉ោងមែនតែញាក់សាច់10លើ10ហ៎កុំបិទកាមេរ៉ាឯងមិនបិទកាមេរ៉ាជាមួយដែរគេ ប្រមាណប្រមាណដែរពេញចិត្តទេអូយមានពីណាចង់ស្ដាប់រឿងឪជ័យវណ្ណស័កទៀតអត់ អាគុំអាកូនអាគុំ OK កូនណាប៉ណ្ណឹងបានដែរចាំស្អែកយើងជួបគ្នាទៀតតែបងប្អូនតានេះស្ដាប់ប៉ុណ្ណឹងហើយសប្បាយចិត្តគេលក់ស្រួលហើយណាOK តែត្រីសុខសុវត្ថិភាពទាំងអស់គ្នាណា។